បាទសួស្តីបងប្អូនទាំងអស់គ្នាបាទដែលនិយមគាំទ្រមកខាងវិស័យកីឡាបាទហើយមិញខ្ញុំប្រហែលជាម៉ោង9ខ្ញុំបាទបើកអាដេញ YouTube ក៏ឃើញមានបាទ Channel បងតារាគុនខ្មែរបាទគាត់បង្ហោះថាមានកីឡាករជើងខ្លាំងមួយរូបរបស់អូស្ត្រាលីនបាទអូស្ត្រាលីហើយគាត់ជាម្ចាស់ខ្សែក្រវ៉ាត់ហ្នឹងគឺច្រើនស្ថាប័នណាបាទមានរហស្សនាមថាមនុស្សបាទមនុស្សម៉ាស៊ីនបាទគឺ Michael បាទអញ្ចឹងឃើញនៅក្នុង poster ដែលគាត់បានផុសហ្នឹងគឺគាត់ដាក់កីឡាករ3រូបបាទមានឡាវចត្រាហើយនឹងកីឡាករលន់បញ្ញានិងអេអាមរិនបាទអញ្ចឹងសម្រាប់ខ្ញុំបាទដែលជាអ្នកគាំទ្រវិស័យកីឡាប្រដាល់បាទយូរមកដែរហើយខ្ញុំសុំឲ្យខាងអ្នករៀបចំកម្មវិធីបាទដើម្បីប្រកួតបាទដណ្ដើមខ្សែក្រវ៉ាត់នៅញូហ្សេឡង់អញ្ចឹងកីឡាករដែលខ្ញុំគាំទ្រថាទៅប្រកួតជាមួយគាត់បានគឺអេអាមរិនបាទសរសៃអេអាមរិនគាត់បាទគាត់ខ្ពស់ហើយគាត់បានម៉ាត់ក៏គាត់លឿនដែរបាទហើយជើងគាត់ក៏ធ្ងន់ដែរអញ្ចឹងបើគេល្អដែរយើងល្អជើងថាតើមួយណាធ្ងន់ជាងបាទអញ្ចឹងសម្រាប់ខ្ញុំជាអ្នកគាំទ្រនៅវិស័យបាទកីឡាប្រដាល់បាទគុណខ្មែរខ្ញុំសុំយកអេអាមរិនបាទតើបងប្អូនយកកីឡាកោរូបណាដែរបាទសូមជួយខមមិនបាទផងបាទអរគុណ